ឱកាសនេះរំលឹកដល់កូនកូនថាកូនកូនជាយុវជនចាជំនាន់ក្រោយហើយយុវជននេះគឺជាគេហៅថាផ្ទាំងស្នងរុស័យរបស់ប្រទេសយើងតើបានផ្លូវនេះគាត់ដើរលួយទឹកតាមនឹងហូតលួយឡើងទៅរាជឆាយទឹកនេះហើយមានទាំងឆ្លើងទៀតមិនមែនតែតាមនេះឆ្លើងទៀតថ្ងៃនេះមានខ្ញុំសុនកនិការួមជាមួយនឹងក្រុមស្ត្រីមនុស្សធម៌សសយកស្ម័គ្រចិត្តខេត្តបាត់ដំបងបានអមដំណើរជាមួយនឹងលោកជំទាវកាំងណៃគួយសរដ្ឋាចុះទៅជួបក្មេងៗដែលរស់នៅលើគំនរសំរាមដើម្បីនាំពួកគាត់ទៅពិនិត្យសុខភាពមាត់ធ្មេញនិងជូនទៅលេងនៅព្រះបរមរាជវាំងគាត់ជាគួរអនុខ្លាំងមែនតើនៅពេលដែលពួកយើងសួរនាំទៅកាន់លោកពូមេភូមិមកគាត់និយាយថានៅពេលខែភ្លៀងទឹកវាហូរនាំសំរាមពេញនឹងតែម្ដងហើយវាឈួលក្លិនឡើងខ្លាំងមែនតើគឺពិបាកដកដង្ហើមណានេះគឺជាលើកទី1ខ្ញុំបានទៅដល់គំនរសំរាមផ្ទាល់តែម្ដងអ្នកទាំងអស់គ្នាមានដឹងអត់ផ្ទះពួកគាត់អត់មានបន្ទប់ទឹកទេពួកគាត់ត្រូវតែដើរទៅព្រោះបន្ទប់ទឹករួមពេលខ្លះយើងអង្គុយតូចចិត្តទៅនឹងជីវិតខ្លួនឯងតែយើងអត់ដឹងទេថាលើលោកនឹងមានមនុស្សប្រមាណអ្នកដែលកំពុងចង់បានជីវិតដូចយើងព្រោះគេពិបាកជាងយើងខ្លាំងអ្នកណាអ្នកណាក៏ប្រាថ្នាជីវិតមួយដែលល្អប្រសើរដែរមានផ្ទះនៅសមរម្យមានអាហារហូបចុកគ្រប់គ្រាន់មានគ្រួសារមានសុភមង្គលពួកយើងអាចជ្រើសរើសទីកន្លែងកំណើតបានទេក៏ប៉ុន្តែពួកយើងមានសិទ្ធិជ្រើសរើសកំណត់អនាគតដែលយើងចង់បានគឺមានតែការរៀនសូត្រនិងការធ្វើអំពើល្អឯងដែលអាចជួយឲ្យអនាគតរបស់យើងប្រសើរឡើងបានការធ្វើអំពើល្អអត់ចាំបាច់ទាល់តែយើងចំណាយលុយច្រើននោះទេឲ្យតែយើងមានទឹកចិត្តអាណិតស្រឡាញ់មេត្តាទៅកាន់មនុស្សជុំវិញខ្លួនហើយកុំធ្វើឲ្យអ្នកណាពិបាកដោយសារយើងអានឹងគឺគេចាត់ទុកជាអំពើល្អរួចទៅហើយក្តីសុំពិនថិនលើក្តីស្រឡាញ់ចែក